nhằm cân nhắc mà phép lược nơi sắp bên niệm mật tị bay đại bồ đề chi phật bát bát sê na tì cao sál bồ đề chi bàn trung tùng tới sắp bên niệm mật khởi hai trăm lại tị bay nếp năng cứ bồ đề chi thầy tọ slot chẳng tới thả ô miền rừng rào cả làng chim pu อายุชีวิตจมพูไอ้พระองค์ให้โจทย์ទៅរកពពុព្រាមអញ្ចឹងដូចគ្នាដល់ tìm mối cứ dụ chỉ vật mà hạ bỏ bật thì pí cứ rốt tương lai nó cứ biệt biển cả biển đầm hạ bỏ bật thì bấy mà hạ bỏ bật nên trời ở phải chôn được nòng về chạp chạp nên hay bởi chia bà bát bà xe là ti có sao thấy là thấy tạo slot khẳng chân tới cái ỏi bà bộ phim nó kia riếp choang bố chia chán đấy đồng bây đồng đọc cru ở phật ông bì thấy sọc cổ bài bia nên hay chân tới cô bàn ពពុព្រាមនឹងឯងគេនាំគ្នាបូជាយ៉ាងហ្នឹងតែប៉ុន្តែក្នុងការនោះព្រះនាងមល្លិកាទេវីព្រះនាងឆ្លាតព្រះនាងមល្លិកាទេវីហ្នឹងគឺជាអគ្គមហេសីរបស់ព្រះបាទបសេនាទីកោសលហ្នឹងនាំព្រះជាទៅក្រាបទូរឿងរ៉ាវនោះចំពោះព្រះសម្មាសម្ពុទ្ធណាក្រាបទូរឿងរ៉ាវហ្នឹងចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គសាក់សួរថាមហាបពុត មានរឿងរ៉ាវអីណាមានរឿងរ៉ាវអីកើតឡើងចំពោះមហាបពុតបានជាមហាបពុតភ័យតក់ស្លុតអីហ្នឹងទៅព្រះជារៀបរាប់ណារៀបរាប់ប្រាប់ទៅចំពោះព្រះសម្មាសម្ពុទ្ធថាបពុតព្រះអង្គបានចម្រើនខ្ញុំព្រះអង្គហ្នឹងបានសុបិនឃើញពពុមេគោធំធំមេគោចាស់ចាស់ទាំងឡាយហ្នឹងបែរជានាំគ្នាទៅបើកដោះកូនគោទៅវិញ ណាតែបើកដោះកូនគោទៅវិញទឹកក្នុងហេតុក្នុងសុបិននិមិត្តដែលខ្ញុំព្រះអង្គសុបិនឃើញអញ្ចឹងព្រះអង្គមានភ័យមានអីកើតឡើងចំពោះរាជបល្ល័ងរបស់ខ្ញុំព្រះអង្គទេនៅពេលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ស្ដាប់ណាស្ដាប់រឿងរ៉ាវរបស់ព្រះរាជាបានទូលថ្វាយសពគ្រប់ចឹងទៅបានព្រះអង្គទ្រង់វិសាជនីប្រាប់ថាមកបពុត ណារឿងរ៉ាវហ្នឹងມັນមានភ័យដល់រាជបល្ល័ងມັນមានភ័យដល់អាយុជីវិតមហាបពុតអីទេតាមពិតរឿងរ៉ាវហ្នឹងកើតនៅខាងចុងសាសនារបស់ព្រះតថាគតណាក្នុងការខាងចុងសាសនារបស់ព្រះតថាគតហ្នឹងមនុស្សទាំងឡាយហ្នឹងឯងគឺលែងបដិបត្តិធម៌ណាអកុសលធម៌ហ្នឹងកាន់តែចម្រើនឡើងចម្រើនឡើងចឹងទៅមនុស្សទាំងឡាយហ្នឹងពោពេញទៅដោយរាគៈទោសៈមោហៈចឹងទៅ លែងស្គាល់ខុសលែងស្គាល់ត្រូវចឹងឯចំណាយក៏សលធម៌នឹងកាន់តែថយចុះថយចុះមិនតិចម្ដងមិនតិចម្ដងមិនតិចម្ដងចឹងតែក្នុងការនោះឯងពពុះឪពុកម្ដាយទាំងឡាយនឹងឯងដែលជាឪពុកម្ដាយគេនឹងឯងដល់វ័យចាស់ជារាទៅគាត់មិនអាចរកទទួលទានចិញ្ចឹមជីវិតខ្លួនឯងបានមិនអាចទៅធ្វើការងារអីសពគ្រប់ បែបយ៉ាងដោយការគាត់នៅពីក្មេងគាត់នៅពេញកម្លាំងទេកម្លាំងរបស់គាត់ហ្នឹងចុះខ្សោយចឹងទៅអញ្ចឹងមិនអាចធ្វើកិច្ចការងារទាំងឡាយបានឯចំណែកកូនកូនរបស់ពពួកគាត់ហ្នឹងបានប្រឹងប្រែងរកទ្រព្យសម្បត្តិអ្នកប្រឹងប្រែងរកទ្រព្យសម្បត្តិហ្នឹងគឺរកទ្រព្យសម្បត្តិហ្នឹងគឺចិញ្ចឹមតែខ្លួនឯងចំពោះបុត្រភរិយាខ្លួនឯងហ្នឹងទៅអត់នឹកឃើញចិញ្ចឹមមាតាបិតាដែលចាស់ជរានោះទេ ប្រឹងរកប្រឹកល្ងេចល្ងេចទល់យប់យ៉ាងសពគ្រប់បែបយ៉ាងយកទំនប់បំរុងដល់ក្រុមគ្រួសារខ្លួនឯងចឹងទៅអញ្ចឹងធ្វើឲ្យពពុះមេដាបិតារបស់នោះឯងគឺអត់មានអ្នកណាចិញ្ចឹមណាអត់មានអ្នកណាចិញ្ចឹមចឹងទៅគាត់ក៏បានយកចិត្តយកថ្លើមពពុះកូនកូនទៅនឹងទៅដល់ទៅបំរើកូនកូនទៅនឹងទៅដូចជាទាសៈដូចកម្មករចឹងទៅទៅជួយមើលកូនមើលចៅអីសពគ្រប់បែបយ៉ាងចឹងទៅ ដើម្បីឲ្យកូនកូននឹងគេបានចិញ្ចឹមផងណាឲ្យកូនកូននឹងបានចិញ្ចឹមផងព្រោះខ្លួននឹងឯងចាស់ជរាទៅមិនដឹងថាទៅរកទ្រព្យឯណា
mọc chỉnh chăm chỉ vật tế cứ mình ai tới phơi càng nghe pull cam ấy đôi càng nơi bị mềm tiền chẳng cha chỉ ri hai chân tay cứ bằng câu nó bị câu ọt đằng câu ọt ấy được chỉnh chăm đặc luôn ai chân tay nằm bay ở bàn câu chỉnh chăm phong nắng đôi si chua câu chẳng từ mưa chảy từ mưa câu nó bỏ câu nắng ai từ mưa thay toàn chân tay nằm bay ở câu nắng cái bàn chỉnh chăm nằm phong chẳng sập bên này mất ti bay nắng ai cứ đè mà hạ bỏ vật sợ bẩn khơi và phụ mê cô từng lại từ bài đó còn cô nên ấy cứ sầm đau từ đó từ ngày à nà cột tới cứ ở bụng mà đai nên ấy cứ trời còn bỏ bằng chào là về để trời còn bỏ bằng chào trên tới bụng mà đai đâm bay rúa sọc chặt màu bầm ra con đôi chỉ tia xạ đôi cam mà co chân đâm bay ở tại bàn chỉ vật rúa chân cứ ở miền tây để không được bà lăng mà hà bảo vật đấy cứ cả được hàng trọng sát na đã bỏ tạ cốt sống ạ nam mô tani